ថៅដៃនឹកសង្ស័យនឹងប្រាជួនលោកពេលនេះសុំអីសួរអូនប្រាជួនអ្នកមានល្បីរៀងកាយទៀតនោះក៏អស់ចាចអញ្ជើញទៅណាមកណាមានការអីបានមកជួបនឹងតាបថៅដៃលោកពេលនឹងខ្ញុំមិនសង្ស័យអ្នកមានកិច្ចអីបានជាលីជាបៃចូលមកដល់ខ្ញុំអាយអើយអើយនឹងមានកិច្ចអីចូលនឹកស្ដីប្រាប់មកខ្ញុំអើយលោកតាលោកតាប្រឆាំងមិនមួម៉ៅស៊ូមកខ្ញុំបាទណាថាវយគាត់ក៏បែបស្អាតដាក់ដងដាក់ផ្លែទៅបែបសំរុំគាត់បានសួរសំដីថាមានកិច្ចអីតបមកខ្ញុំវិញចំណែកលោកតាសួរគួរសំឲ្យខ្ញុំឆ្លើយជាមួយបើថៅដៃខ្ញុំបាត់មកនេះមកលេងក្រុមហ៊ុនហេងហេងម៉ាក់ច័ន្ទឆាយាអុយចង់ពពួរអើលោកតាកាប់ស្វាលេខមួយថ្ងៃហើយបើមិនចង់កាប់សួរចោតឆ្លើយបើជួបបីហើយបើមានសង្ស័យអើបើថៅលោកតាដាក់ដងថ្មីមិនដឹងជាផ្លែអីផ្លែប៉ាំងកស៊ីឬផ្លែដៃខែតម៉ៅហើយមិនដឹងជាទៅកាប់ស្រុកថ្ងៃណាខ្លះប៉ុន្តែរឿងកាប់ខ្ញុំក៏យល់ច្បាស់ពេលពេលនឹងអស់កៃបែបជួបហើយខ្ញុំចង់ឆ្លើយឲ្យលោកតាសួរជាកិច្ចសំគូការសង្ខេបមកអញ្ជើញលោកតាបថៅដៃថែបមើលមានបត់បែបសង្ស័យត្រង់ណាអីអើយបានជួបខ្ញុំមកក្ដាជួននៅប្រងថ្ងៃខ្លួនជួបនឹងតាអ្នកអឺលបីទេនឹងគេថាបានជួបនឹងតាអ្នកថ្ងៃជើងថ្មីបើថៅនេះជាជើងចាស់ប្រសពមុំណាស់ប្រងវាស្មារតីអើយ
ោកផ្លើមុតតែពេកក្រៃកណដងវក្រៃសំគួដែរបើថៅនេះចំបើថៅចំបើថៅនេះកៃដងហំប្រកៃឯងប្រងងៃស្មាដីប្រុកប្រងត្រៀបលៀបអាយ៉ាប់ពេលៃនេះត្រូវឲ្យយប់ស្ងាត់បានមកជួបនឹងតាបើថៅដៃមិនមែនណៃគេនិយាយលេងព្រោះអ្នកនេះសាច់ក៏ជ័យអ្នកប្រយ័ត្នណាទៅថៅអ្វីដៃតែលេងទៅមុតជ្រៅណាស់នៅប្រុសបើចឹងពេលលៃនឹងប្រុងអាយ៉ាប់ទៅទៅថៅអ្វីចាក់លេងវាជ្រៅដាប់បីទៅណានឹងថ្លៃថៅអីនេះមានណៃទាំងដកមានទាំងផ្លែបើថៅបើកែហើយមានល្បីទៅទុកភូមិផងស្រុកណាណាដឹងសឹងទៅដើររហូតទៅសពថ្ងៃដល់សួររទៅបើថៅដៃបើថៅនឹងមានល្បីអត់សុំថ្លៃតាមកស្រីចុះអោបៃចឹងអ្នកប្រាជឿនប្រងខ្លួនចាំអីដោះគេប្រាជឿនឈួនកលបីស្រស់បានមកជួបតាបថៅដៃសុំសួរអ្នកឯងហើយប្រកកាយប្រងវាស្មាដៃឯងមើលដែលអ្នកស្លៀកពាក់ហើយអ្នកលីជីវៃអ្នកមកពីផ្ទះមកណាអ្នកប្រុសថ្លៃប្រងឯងបានអីជីងៃមកត្រង់នឹងប្រឹងឲ្យខំរោនឹងបានអីជីមកដល់មកផ្សារថ្ងៃអ្នកខំមិនរត់តែមិនឃើញអីទេត្រូវស៊ីងអាលេចេញអាចខ្ចីអេអ្នកដឹងទេទេពូបថៅដៃពីផ្លូវខាងដែលកាប់វៃនៅប្រងស្មាតដៃទុកឲ្យហើយអីអេអេអ្នកប្រកុំនៅធ្វើតៃប្រងើយញ៉ាលោកតាកុំអាលលោឡាយចង់កាប់ខ្ញុំអើយបើថៅមិនតូចាយមិនធំខ្ញុំឮសូរអួតស្រាប់ហើយហើយអួតនឹងខ្ញុំបាទក៏មិនមួម៉ៅគាត់សិតបើថៅទុកឲ្យហើយពីពួកអាយអលិតទៅកាប់អ្នកដូចជ័យចំណែកខាងខ្ញុំបាទ
មិនសូវឆ្លាតប៉ុនទៅសុំឆ្លើយបើតាបើថៅសួរហើយខ្ញុំតោកទៅឆ្លើយពាក្យសំដីកាលពីមុនខ្ញុំស្មានស្មានយុបថៅដៃតាំងកសីឥឡូវខ្ញុំមិនហ៊ានទៅរឿងកាប់វៃទុកឲ្យលោកតាបថៅដៃខ្ញុំឆ្លើយសំដីដែលលោកតាសួរថាបានអីស្លៀកមកតាមឲ្យនឹងជីងអ្វីជំរាបទៅតាបថៅអ្វីដៃថ្ងៃពេញបុលក៏ដូចថ្ងៃកោចំណែកប្រដាប់ស្លៀកពេញពាក់ខ្ញុំស្លៀកអាវហើយនឹងខោបានអីហើយជិះមកតាំងពីថ្ងៃកោទៅជិះឡានជំរាបទៅលោកតាបថៅកុំអល់មួម៉ៅពីរឿងខ្ញុំទោះបីបថៅដងតូចដងធំមកណិតនៃទុកសិនអាចារ្យតែអោហើយនឹងស្លៀកខោចំណែកជិះមកគឺជិះឡានតើលោកតាស្ដាប់បានឬមិនបានអើយខ្ញុំសុំប្រាណឲ្យឆ្លើយសំដីអីអើយអើយហើយអេកអើយអើយយ៉ាប្រជុំញ៉ាពេញខ្លួនប៉ុនខាងដោះមានលោកពន់ហើយឬមួយកំឡោះបានជាមុខស្រស់ឡើងប្រប្រៃអែងឃើញរូបបីនៅក្មេងពឹតសំឡប់លេងស្មាអញ្ជភ័យបានមកជួបនឹងកថាដៃហើយសំដីអ្នកនៅទៅខាងតកាលទៀងកម៉ារុំជាបៃចុះមកដៃមកគឺពាក់អាវហើយជីខោបានមកដល់សារៀបឡើងឡានបសំណាយជាអត់ខោឈ្មានឈួនមកមិនបានអ្នកនេះចំបញ្ញាសំណានហើយអ្នកអាយជីងឡានប្រានលហូតដល់មកតាថ្មីខ្ញុំស្គាល់ថានឹងទៀតហើយប្រុសសុំមិនសួរមកមកទៀតចុះប្រុសកៃកុំអន់នៃចិត្តអីខ្ញុំក៏ជីកៃឡានមកដែរទាំងហែគ្នាសុទ្ធតែជាបៃកាលជួលមកដល់បឹងសាថ្មីខ្ញុំក៏ចុះមកដល់លៃដីឃើញស្ត្រីងុយម្នាក់រូបៃរៀងក៏បែកល្អសាច់ក៏សក្នុងគួយដីខ្ញុំ
ឆ្ងល់នេះចំជាឆ្ងល់ពេកខ្ញុំបោកភ្នែកអីសម្លឹងមកថ្ងៃហើយយមអ្នកនឹងអីខ្លួនជាស្រីម៉េចក៏កូនបីមើលប្រៃឈួននៅប្រុសថ្លៃតើកូនបីកូនអីខ្លះទៅនៅប្រុសកើយអើយអើយចូលអូនណក្រឲ្យឃើញទីចោះកើយយ៉ាងតាបថៅលេងធ្ងន់នាំឲ្យអសន្នដល់ខ្ញុំបាទទួនេះចង់ឲ្យនៅសល់ទៅកាតទួឲ្យខ្ញុំបាទឆ្លើយដោះគេថាវៃនេះកៃឲ្យមានដងសួរមកផកខ្ញុំកំឡោះថាគាត់នឹកឆ្ងល់សួរដីត្រង់ស្មប់ចុះហេតុម៉េចក៏មានកូនបីគួរឲ្យឆ្ងល់អញ្ចឹងទៅដែរព្រោះពត់ថៅគាត់បកែពត់ថៅដៃខែបមិនមែនប៉ង់កសីមិនគួរឲ្យឆ្ងល់ពេញទីធានាងនារីស្រាប់ទៅកូនបីខ្លួនតែម្នាក់សោះនាងស្រីហេតុអីក៏កូនបីអីចឹងមនុស្សធ្លាប់មានតែកូនមួយម្ដងតាតាសងនឹងគគួសំចំណែកកាយខាងខ្ញុំគួរឲ្យញាតិឆ្ងល់សង្ស័យស្រីស្រីមានតែកូនមួយម្ដងមានអ្នកណាកូនក៏ដល់បីគួរឲ្យអាយសង្ស័យចាំខ្ញុំលីតទៅទៀតតើខ្ញុំសុំឆ្លើយឲ្យខ្លីថាស្រីនឹងបីកូននឹងដៃនឹងបីកូននឹងដៃលោកបួយមកជួបពីថ្ងៃស្រីនឹងចាំជាអស្ចារបានជាបីកូនមួយហើយត្រូវជាបីកូនដៃពីរផងរូបមកជាបីប្រការកូនមួយនៅបីបងនឹងហាត់ខាកូនដៃពីរប្រការនាងកញ្ញាត្រូវកូនបីគឺកូនដៃពីរហើយកូនស្ទើរខ្លួនវិញនេះចំឡាយប្រាជ្ញជួនសុំជំរាបទៅតាបខៅដៃបើសិនជាឆ្លើយត្រូវឬខុសអណិតកុំកាប់ខ្ញុំអីអើទុកឲ្យដល់ទុកសាប៉ាំងកសីអាសៀឡាយម៉ោង3ចាំខ្ញុំខ្ចីយកទៅកាប់វិញអីអើយអើយអីអេកអេអើយជួនណៃជួន
ជាកែចំនួនគួសមដែរអើយជំរឹងថ្ងៃជួនក៏បែបប្រកែមើលទៅគួរដែរពីខាងសំដីចេះអើបអបពេញទីថាកូនដៃនឹងបើពីកូនមនុស្សមួយផងគ្រប់ជាបីថានឹងបែបបើសំរុំក៏ប៉ុន្តែខ្ញុំនៅតែសង្ស័យចោះកូនជើងទុកទៅអីក៏មិនយកមកស្ដីឲ្យមូលគ្នាណ៎អញរត់ត្រឹមទៅកូនដៃពីចោះអាកូនជើងឲ្យពីណ៎អញទុកធ្វើអ្វីមិនលៃលក់នឹងកលែងត្រង់នឹងប្រឹងអ້ອຍអស់ប្រាប់ណាយកាត់ជាប្រុសកុំអុយវាទាស់នឹងពាកសំដីបើសិនណាជាប្រាប់ទៅស្ដាប់បានប្រាណអ្នកឯងមានតម្លៃមិនស្រួលក្នុងសេចក្ដីបថៅដៃពុះឥឡូវហ្នឹងមើលអូនឯងបោកប្រែកិច្ចកែទៅនឹងថ្ងៃមើលបងចោតឲ្យត្រូវអ្នកសារើបើតែមើលឲ្យដឹងវែងដឹងខ្លីរៀបបីរອບនេះឲ្យអស់កុំឲ្យសង្ដានស្រីប្រុសគេតោះសំដីអើហើយជប់កូនជើងពីទុកទៅអីអ្នកក៏មិនស្ដីរួមមកផងអាយអេអេទុកធ្វើអ្វីណានឹងប្រងបងយើងថាកម្មយើងមិនកំស្ដីរួមថាមិនថាមិនលមមណែឯងរៀបរាប់ទៅធំកូនដៃពីពូបើថាចង់កាប់បលំឲ្យខ្ញុំឆ្លើយកូនជើងប្រាប់គេយើងញៀតនឹងប្រុសស្រីអើយអានេះតាមយកបាល់ផ្ទាល់យ៉ាងខ្លីបានជាខ្ញុំរាប់បាយតែកូនដៃព្រោះគេបីជាប់ទៅនឹងកូនដៃពីរកូនមនុស្សមួយហើយដៃនឹងស្ទួយជាប់នឹងកូនបានជាមិនសន្តោងសន្តូនរាប់កូនជើងជំរាបលោកប៉ាតាបថាដៃបានជាមិនជំរាបកូនជើងទាំងពីរឲ្យផងពីព្រោះមិនឆ្លងរកគ្នាអីកូនជើងនៅផ្សេងទៅទីនៅឈរនឹងដីជើងមិនបីដូចដៃទេណាក់ខ្ញុំឆ្លើយថាអញ្ចឹងបើសិនជាខកតាកំខឹងអង្គដែលមានបឋមថ្មីបឋមអីតាកំអាលកាប់បឋមចំណាប់ទុកស្ងៀមអីហើយប៉ុន្តែសង្កេតដោះស្រាយសំដីខ្ញុំឆ្លើយអើយខ្លីខ្លីក្តីនឹងបើយ៉ាកណាអីអើយអើជំរាបទៅលោកបឋមតាជា
ធុកង្កកាត់ថ្វាប្រមាទេនជនិចកាលាំងសមារកតាពេងចិត្តតៃណាក់ចំសេចាំចេះអស់គ្មានសល់អ្វីអើយស្លៃនេះស្របល្អណាស់ស្បាក់ជាអ្នកមានតម្លៃអើយខ្ញុំផនមិនបានទេជំរៀងថ្មីចំណាយខាងវត្ថុដៃថ្មីជំរៀងថ្មីឲ្យផនច្រឡំមកសួរគេតាកូនឯ3គេរត់តាកូនដៃ2ដងហើយនឹងកូនមនុស្សមួយផងអានេះយកបុកលួងគ្រប់ទាំង3គេឆ្លៃនឹងចំជាត្រូវអាកូនជើងទីវនៅតែដៃឯងនេះចំពេញក្នុងអត្តន័យឈួនណៃឈួនលើប្រកាយលើប្រឈ្នួនសុំឲ្យអូនអាយុវែងអ្នកកុំឲ្យខ្លីអឡោះបើឆ្លើយត្រូវហើយមើលលើប្រកាយមានកាច់អីអើយត្រៃលោកមានអូនអ្នកសង្ស័យចង់សួរតាបថៅដៃលីទាំងណាលីមកចោះកិច្ចនេះមិនអោយយាយចោះបើកមកចោះតាមតំណចិត្តកាត់ទីជ្រៀងអើយយើងអត់មានគិតត្រូវអ្នកលោកលីនឹកឆ្ងល់ហើយកន្លែងណាត្រូវមកសួរតាបថៅដៃតានឹងក៏ចាស់គេវិញវត្តមាននឹងក៏អត់ណាស់គឺមិនរឹងប៉ឹងដូចម៉ាស៊ីនថ្មីកំពុងកត់នឹងក៏កាន់តែហប់ខ្ចៅក៏បែបលោកអស់ហើយសពថ្ងៃវាមិនលបឹងរឹងដូចម៉ាស៊ីនថ្មីលោកបាប្រតងឲ្យសង្ស័យត្រូវនឹកលីសួរមកវិញចុះអាយអាយអាយយោលនឹកប្រសួរមកវិញចុះកានបើតាយជ្រុងពថាវហើយមុនឲ្យខ្ញុំឆ្លើយលោសួរតាពេយយ៉ាយបើថៅតាសំបកបដូច្នេះតាចាំបោះកយ៉ាបរងម៉ាស៊ីនចាក់ឲ្យហើយទៅខ្ញុំសួរតម្រូវទៅតាចុះហើយបើសិនណាជាឆ្លើយទុកអាណិតដីសុំបថៅមកវិញពួកខ្ញុំចង់បានដកនឹងដែរដងឥតផ្លែចង់បានពេកយ
ោពីចិត្តសំជែកឥឡូវយចូលឆ្លើយបំពេញលោកតាលោកតាលបទៅកាប់ស្វាខ្ញុំសួរទៅវិញសួរពីបុរាណភាសិតក្លៀនឆ្ងាញ់តើស្រឡាញ់វាទៅជាល្អខ្ញុំគិតទៅគួរឆ្ងល់ដែរចូលលោកតាកែតំណឹងជំរាបពេញញាតាយឲ្យដឹងគួរឲ្យនឹកឆ្ងល់បាទខ្ញុំហោខ្ញុំតោកសួរសំដីក្លៀនឆ្ងាញ់ស្រឡាញ់ល្អពាក្យបុរាណលោកស្ដីបន្តតើចំហលោសំដីអីអេអេតាបើថៅចំហឆ្លៃលោសំដីអើយ៉ាពំពេញពីព្រោះពេលនឹងនឹកសង្ស័យធានតែឆ្ងាញ់ស្រឡាញ់ល្អចាស់មិនតមកចរល់ថ្ងៃឯងលំមកសួរតាបថៅដៃទៅនឹកសង្ស័យកន្លែងហ្នឹងថាវិញឆ្ងាញ់ស្រឡាញ់នឹងបានជាថាល្អនឹងតែចាក់គុយស្ដីបន្តបើចឹងប្រុសឯងកុំសងឯងស្័យដូចជាយ៉ាងទៅឲ្យធ្វើការលបរកស៊ីទៅសពថ្ងៃដែលប្រឹងខ្លាំងឲ្យចឹងពេកមើលទៅឲ្យគន់អស់របស់ភ្នែករួយទាំងជើងរួយទាំងដៃដល់វាឃ្លានអាហារក៏កាយប្រុសនៅស្ដាប់តាមរហើយបិលពហុកត្រីតែដល់ទៅឲ្យហេវទៅចេះតែបានម្ងម្ងបួនប្រាំចានរស់ជាទៅថាឆ្ងាញ់ហើយចំណៃបានជាថាក្លៀនវាឆ្ងាញ់ស្រឡាញ់ល្អចូលនឹងប្រុសស្ដាប់ដោយសេរីមកចឹងអ្នកកំសងសាយហើយមកពីសេចក្ដីយើងអត់ក្លៀនអុចល្អទៀតក៏ចឹងដែរបងកាយប្រចាំឲ្យខ្ញុំតែអ្នកចាំស្ដាប់ដោយសម្ដីបានជាថាស្រឡាញ់ល្អមិនរើសខ្មៅសទេនឹងថ្លៃស្រឡាញ់តែបោះឯងសពថ្ងៃបោះគេមានការអីម្ល៉េះហើយស្ដីថាល្អអ
ានលោកក៏បានស្ដីតាគាត់លីគួសំណាស់គេបាត់ពុទ្ធោដកចាក់ខ្ញុំមិនបាច់ស្ដីបន្តដោយជាអំបិលប្រហុកត្រីទៅឃ្លៀតវិឆ្ងាញ់ស្រឡាញ់ល្អយើងមានរបស់របរគោក្របីតែតែស្រឡាញ់របស់កៃខ្លួនទោះបីអត្រង់យ៉ាងណាក៏ដោយសាថានឹងក៏ត្រូវហើយចំជាសំរុំខ្លាំងក្រៃពាក្យដឹកលៀនឆ្ងាញ់ស្រឡាញ់ល្អមនុស្សកើតមកបរោះស្ត្រីបើសិនជាមិនឃ្លៀតរបស់ងអ្វីអ្វីទទួលលីទៀតអាហារចំណីបើទុកឆាមីឬជាឆាខ្ញីលីអត់មានឆ្ងាញ់ទៅកន្លែងណាប្រពន្ធអត្រក់ងៃសោះប្រពន្ធទៅខ្លួននឹងត្រូវចិត្តទេសាច់មិនស្រស់ក៏មកក៏ងឹតប៉ុន្តែត្រូវចិត្តត្រូវចិន្តាបបោកអែលរោរាត្រីល្អនោះល្អឥតអុបបមាដោះសំរុំរបស់លោកតាថាយនឹងក៏មិនខុសអីហើយចឹងបានជាពុទ្ធោមស្គាល់ទឹកសៅកាប់គ្រប់ស្រុកដល់កាប់ហើយសំរុកចំពុកទៅស្វាពុទ្ធោឲ្យដៃចំជាពុទ្ធោនេះផ្លែសម្រិតអុយជាបសិទ្ធទើបនឹងឆ្នៃអាឡងបលតាកើយសង្ស័យកលៃចង់សួរខ្ញុំកលៃណាអាយអើយអើយពាក្យបុរាណខ្ញុំក៏យល់កាឡៅពេលណេះប្រាជូតែជំនួនថាត្រូវហើយនេះដូចពាក្យលោកតាឆ្លើយអត់អ្វីក៏លោកតាប៉ិនរហូតដោយអត្នីឯងប្រកាយប្រកាយត្រឹមព្រៃឯងគិតបោកដៃឲ្យតាម្ដងប្រពន្ធនៃយើងដែលអោបដៃធ្លាប់របស់កាន់ឯងសពថ្ងៃទៅទុកទៅតាឯងរបស់គេគឺមិនអោយប្រើទេណានឹងថ្លៃឯងប
ពន្ធបើយើងឲ្យអប់ដៃអើយអត្រកយ៉ាងណាក៏ដោយនេះគុំសំដីទៅសាថ្លោគំដៃស្បែកខាងដាស្បែកចង់ណាគីឆ្កាហ្នឹងចាំសមុខមកខ្លៃអើគីកណ្ដាលទៅក៏មិនសមណាស់អាពេលក្រោយមួយគេផ្ទះគាត់កតដូចជាងគឺកលឹងមួយសមឡើងក្បំផឹងជុងជាបៃអេលោកបបផឹងអាចប្រើប្រាស់សពថ្ងៃសំសាច់ណាអ្នកថ្លៃម្លោះសំដីចិត្តថាល្អអីចំណឹងអូនក៏ទួងថាត្រូវកាតនឹងបងសួរឥឡូវអើយមិនអោយពើអ្នកអន់ចិត្តអីប្រោកាយប្រោះណៃចាំដកដោយសេរីលោកកំអាល័យភ័យបថៅដៃមិនទាន់នៅកាប់ណែឯងទេសុំឲ្យសួរមួយម៉ាត់ទៅទៀតដើម្បីចង់ជូនសន្តានញាតឲ្យជន់បានដឹងទាំងប្រអទាំងស្រីគេចង់ឲ្យស្ដាប់ពេញសពតែខ្លួននឹងថាប្រាជ្ញនឹងបថៅដៃទាំងពីរអ្នកនឹងធ្លាប់មានល្បីបានជាជន់ប្រុសស្រីគេចង់ស្ដាប់ថ្ងៃស្ងល់ណាស់គេអូនាយស្ងល់នឹងស្ងល់ពេកគេស្មីភ្នែកចាំមិនវេកឲ្យស្បះសេចក្ដីមករងភ្នែកនឹងជួយជាងៃម៉ងសុងជូនអ្នកប្រុងប្រយ័ត្នជើងដៃដាក់ឯងដាក់មកផ្លែឥឡូវកុំនៅស្វាផ្លូវដាក់ជាវៃអ្នកប្រអីប្រប្រងមកស្មារតីចំណាយខាងបថៅដាប់អត្តន័យសួរឥឡូវអើជាទេទួតស្អប់កុំអោយបាញ់ហើយស្រឡាញ់កុំអោយខ្ចីមើលចូលនឹងដោះអោយអ្នកចាំឲ្យស្ដាប់ពេកទៅនឹងអោយបានចាស់បុរាណគាត់ជាណាំថាអើយដូនតាំងពីជាតាមិនតែគាត់ថាយ៉ាងមកថាបើស្អប់កុំអោយបាញ់បើស្រឡាញ់កុំអោយខ្ចីណាច់ខាងពីដូនជាតាតើចាស់ថាទៅផ្លូវអ្វីជុលណាក់វេជ្ញជាយអត្តន័យនៃទាំងនឹងខ្ញុំមិនផងបើអបហើយលេចលៃមិនក៏មិនអោយបាញ់ចូលទៅអបខាងនោះមិនក៏ទុកអោយនៅកលែងត្រង់នឹងបថៅសង្ស័យហើយថា
ែកចប់បើឆ្លាញ់ហើយប្រកាយមិនក៏មិនអោយខ្ចីអើយស្រឡាញ់គ្នាទុកចិត្តគ្នាទាំងយប់ទាំងថ្ងៃចំមិនខ្វាយក៏មិនអោយខ្ចីនៅវែងទៅក្តីទៅហ្នឹងឯមកបោះកាយយើងគេរួចទៅស្អប់ហើយមិនទុកទេមិនចង់ទៅជន់ផងដីអបអរណាស់ណាចង់ជន់មុខផ្ទះយប់ថ្ងៃហើយខ្ញុំមិនក៏តាបើស្អប់ហើយមកក៏មិនអោយបាញ់ហើយចុះបើសិនជាស្រឡាញ់មិនក៏មិនអោយជ័យមើលទាំងពីរខយចូលតអោយដឹងងៃអើកន្លែងត្រង់នឹងខ្ញុំវាសង្ស័យចូលនឹងចែកវែងសេចក្តីចាប់អត្តន័យទាំងនឹងមកមើលអាយអើយអើយអ្នកកំណៅអង្គុយមើលអូយចេះទេលោកតាបានយបរាណថាអញ្ចឹងបើតាមខ្ញុំមិនដឹងខ្ញុំក៏ឆ្លើយមិនស្ដាប់ស្ទើរមិនអោយបាញ់ស្រឡាញ់មិនអោយខ្ចីចាំមើលកាត់ក្រីឆ្លើយលោមើអើរើតង់ទៅលោមើលដោះស្រាយសំដីអាយចេះទេដូចជាលោកតាបើសិនជាស្រឡាញ់ជំរាបលោកតាមិនអោយអីអន់ខ្ញុំទៅសំអោចទៅយើងអាននាំតែអត់ការកំបាញ់ធ្វើអីមើលថាអញ្ចឹងយកទេឬមួយក្រំក្រេយ៉ាងណាទៀតតាបើថាចូលមកនៅទៀតខ្ញុំចង់លោមើលផ្លែចាស់នឹងថ្មីបើដាក់មកផ្លែខ្ញុំមកផ្លែពូកុំអាលកាប់ផើងទៅប៉ែពេលឡើងឲ្យខ្ញុំឆ្លើយហើយអញ្ចឹងទៅតើវត្រូវឬអ្វីខ្ញុំដោះស្រាយសំដីឆ្លើយយ៉ាងខ្លីតែប៉ុណ្ណាអីអេកអេអេកអេយ៉ាណែប្រៃជួនមិនរួចខ្លួនទេបលិនដូចជារបស់ត្រប់ព្រះកាគេក៏សំប្រៃដែលអត់ឃ្លានសពថ្ងៃតែនឹងខ្ចីគ្នាទៅវិញមកហើយចុះបើយើងមានគ្នាក្រគ្នាខ្លះក៏ច្រកអងាយកូនតូចវិយងកូនធំបើត្រែកខ្លះពេលអងាយទេគ្នាបានអីយ៉ាប់យូអាយចប់គ្នាអាយក្រុមទុកឲ្យវេទនាទៅមងរៃតែមិនក៏មិនអោយជ័យណានឹងប្រាយឈឺ
ចំណាយបាយខាងប្រពន្ធហើយនឹងកូនអោបខ្លួនទាំងយប់ទាំងថ្ងៃសឹកតែមានមេបាដូនតាសុទ្ធគេរៀបការដល់លវែងជ័យនុកណានាហ៊ានទៅខ្ចីរបស់យើងប្រពន្ធខ្លួនប្រពន្ធខ្ញុំមិនដែលណានាទៅខ្ចីម្ដងជាណៃណាក់ភូមិផងគ្នាហ៊ានប្រើហ៊ានណៃខ្ចីត្រឹមទាំងកលគោរណោះត្រប់របស់គឺខ្ចីទាំងអស់សពថ្ងៃត្រង់ដែលកូនត្រង់ប្រពន្ធទុកធ្ងន់ណាស់ណាគេហ៊ានខ្ចីមើលប្រៃឈួមកំនៅជំកប់កំនៅទម្លាក់ដៃមុខត្រូវទុកដាក់ឲ្យដឹងវែងខ្លីត្រង់នឹងគុំនៅជីជែកត្រូវវែងញ៉ៃជូនកថាដៃអុយអបហើយមិនអើបាញ់មើលប្រុសថ្លៃទុកកត់នឹងឲ្យនៅទៅអីបើអបហើយមិនបាញ់ចោលទៅគាត់នឹងឃើញថាអាក្រក់បានជាគេអបគោគ្នាមិនត្រូវញាតិមីងមាពីព្រោះដឹងរឹកជាយ៉ាងដោយបងអីអ្នកឯងឯងចេញកែថាបានជាមិនអោយបាញ់បាច់ត្រូវស្កែមន្តាគូក៏ដៃគេអបតែម្នាក់នឹងនិចសម្លឹងមើលតាមនេះឃើញឆ្កែមិនឃើញឆ្មាមិនឃើញគោឃើញក្ដីរកស៊ីអាយពេញដីចាហេតុអីទៅបាញ់អស់ហ្នឹងអើយត្រូវយើងបាញ់តាដេញឆ្អមពីព្រោះអាហ្នឹងបែកមិនក្រំគ្រប់ដាក់អាសពហ្នឹងទុកទៅអីបើចឹងមើលប្រៃឈួនស្រ័យហ្នឹងបែកមិនរួយខ្លួនត្រូវនៅកែសាជាថ្មីបងអបហើយមិនអោយបាញ់ស្រឡាញ់ហើយមិនក៏មិនអោយជ័យត្រូវនៅវែកញែកពីក្ដីជូនប្រុសស្រីគេស្ដាប់បានណៃណែប្រងាយប្រុសអោយគេស្ដាប់បានអូខ្ញុំឆ្លើយថាអីចេះបងបថៅបានឆ្កឹះបានជាស្អប់មិនអោយបាញ់ខ្លាចគាត់នឹងចាប់កំភ្លើងបានចាប់ទៅអខក5ហើយស្រឡាញ់កុំអោយខ្ចីខ្ចីរបស់ទៅអខូចបើខ្ចីធំដប់ទឹកក្រូចវាមិនទៅជាអីខ្ញុំឆ្លើយតើប៉ុណ្្នឹងខ្ញុំរៀបឲ្យដឹងតាបថៅដៃកុំអើតម្លើងបថៅថ្មីយ៉ាងខ្ញុំជុកលៀតណើយឆាខ្ញីឆ្លើយសំដីអស់ទៅប៉ុណ្ណឹងហើយអីអើយអើអីអេអើThank you.
ញញាទីប្រៃឈួនអើយដោះខ្លួនតែប៉ុណ្ណឹងហើយជំនៀបញៀបឲ្យដឹងបងឲ្យបូនទាំងប្រុសទាំងស្រីទាំងជាតិទាំងឆ្ងាយក៏មុំមិនម៉ាយស្ដាប់ជំនៀងថ្មីអើប្រងទៅជាអើយទាំងប្រុសស្រីយ៉ាងស្ដាប់អ្នកកថាដៃគេវៃនឹងប្រាជឿនដោះនឹងគួរសំដែរក៏ប៉ិនតកែមិនចង់អស់អបប្រមាទដូចជ្រំណោះត្រូវតរោះឲ្យមកដៃបានគេយកទៅដាំឲ្យបានសំដានក៏នៅតែសង្ស័យមិនសមអខាយអត្តន័យវាឯងដៃមិនសមណាលីអបមិនអោយបាញ់ហួយស្រឡាញ់បានគេនឹងអោយខ្ចីអត់ដែងស្របរបស់មិនត្រូវយើងអោយទៅសោះអលបោះស្របមានត្រូវទុកដៃដល់ហើយអ៊ីអោយគេមិនងាយជាទេអ្នកកំសងសាយអើយអត់ដាល់ជូនជើងទីរាល់ថ្ងៃអលងវៃអ្នកដើមរបស់ហើយអត់កប់នឹងណាស់ទាញឹកញឹកអូយម៉ូយរលទៅព្រឹកអង្គជាពាក់ប៉ុណ្ណៃវៃទាយូយូទៅអីវាមិនដឹងទៅទៅជាខឹងឯងអ្នកមានតម្លៃថានេះម៉ូមានការអីថ្ងៃមួយថ្ងៃមកជាសិលបោះអត់សងអត់អីទេបធូរអាយកម្មេពីដើមស្រឡាញ់គ្នាដូចជីវិតខ្សៃដូចជីវិតខ្សៃបោះវាមិនអោយសោះមកតូនជាខំគ្នាប្រមាណថ្ងៃបានជាបារម្ភចាស់លោកនិទានស្ដីថាស្រឡាញ់ហើយកុំអោយខ្ជិលប្រថ្លៃអ្នកកុំតនីខ្លួនមានត្រប់ចេញជួសជាកុំតនីណាលោកបងអានឹងដូចយើងគួរដឹងខ្លួនត្រូវអូនប្រុងប្រៀបរៀបស្នាដៃដោះស្រាយកលែងត្រង់ហ្នឹងត្រូវយើងញ៉ឹងឲ្យដឹងវែងខ្លីចាលូវមាទីអស់ហើយនេះប្រៃជួនហើយសង្ស័យមានកលៃកលៃយ៉ាងណាខ្លះគួមកទៀតបងសួរមកទៀតយន្តត្រីកាត់នៃជ្រឹងសណ្ដានបងអូនក៏ត្រអំនៅចាំមិនដាប់ចម្រៀងជាបៃជំរៀងតចោលឆ្លើយតើវទៅជាបត់អ្វីមើលបើសិនឈួនអ្នកអីសង្ស័យចង់សួរហើយបើថោដៃនឹងខ្លីនឹងលីមកទៀតទៅចោះឃើញអីឯងជាហូននឹងខ្លីលីមកទៀតចោះឃើញ
ខ្ញុំអត់ទៅបាយឲ្យវែងមិនតិចទេយើស្រឡាញ់កុំឲ្យខ្ជិលនោះក្នុងរបៀបម៉េចខ្ញុំអត់ទៅបាយបានតែខ្លីបានតែអត់ទៅបាយខ្លីប៉ុណ្ណឹងព្រោះចង់ដឹងសួរសំដីឯងពាក្យបុរាណលោកបានស្ដីខ្ញុំបាត់នឹកឆ្ងល់ទៅរាល់ថ្ងៃសង្ស័យបានជាសួរលោកតាលោកដល់ពេលស្វាយតាយទៅចេះមកសិនប្រងចាក់មកសុទ្ធពីកញ្ញាលឿនបំផុតខ្ញុំនឹកទៅគួយសង្ស័យឆ្ងល់ហើយឆ្ងល់អស់បែបតកៅតាទើបនឹងដាក់ខែបកៃលោកកាប់វែកសេចក្តីជាចាស់លោកខាមុខឆ្កែស្រែជំរូវតើបបាទអត្តន័យតាជើងចាស់ក្រៃដឹងសំដីតើពាក្យពីរបីម៉ាត់នឹងខ្លាយយ៉ាងណាមុខឆ្កែស្រែជំរូវពីហើយយ៉ាងម៉េចញីទៅគួយខ្ញុំឆ្ងល់សង្កាតាបញ្ចេញកលបិចដឹងជាយ៉ាងម៉េចគួយអត់ចាខ្ញុំឆ្ងល់ទៅនឹងមកក្តាចូលដោះសាទៅនឹងទៀតទេអីយ៉ាអីអើយល់អស់លោកសន្តានញាតិណា